តែល្បីសបោអីទាំងអស់ពិសេសគឺអង្គតែដាក់តាមប្លុកច្រើនតែហើយខ្សែកាខ្សែភ្លើងយើងតែធំធំដាក់លើបោទេមកទៅហ្នឹងអាហ្នឹងគឺរាយយកពោះហើយពិសេសនៅផ្ទះមួយមួយរាល់ថ្ងៃគឺត្រូវតែមាននេះទាំងអស់ហើយទៀតភាគតែតែអត់មាន Wi-Fi បាទ Wi-Fi បាទចំណោះកុំថា Wi-Fi អត់ខ្សែបាទយ៉ាងសតៃគេបាទសតៃពពកដែលមិនល្អទាំងអស់ What is the difference between electromagnetic radiation pollution and other pollution? តាមមានឯកខ្នៀននេះអញ្ចឹងនៅពេលដែលនៅក្នុងផ្ទះរបស់យើងយើងមើលអត់ឃើញទេនៅក្នុងបន្ទប់នេះអញ្ចឹងយើងមើលអត់ឃើញថាវាមាន radiation ហ្នឹងមកហើយថាលោកអាលោកមកជួសកម្មហ្នឹងយើងមើលអត់ឃើញទេអញ្ចឹងគឺលក្ខណៈរបស់វាអញ្ចឹងនៅពេលដែលវាបុកទៅវាផ្លាទៅជួយមកអញ្ចឹងអារលកសំឡេងនេះឯងដែលជាជួសកម្មដែលប៉ះពាល់យើងអញ្ចឹងយើងនិយាយឧទាហរណ៍ទូរស័ព្ទយើងខលទៅក្រៅឬខលទៅបងប្អូនយើងមើលអត់ឃើញទេប៉ុន្តែសម្លេងហ្នឹងវាទៅដល់ដោយសាររលកសម្លេងហ្នឹងហើយយើងនឹងចាប់អារម្មណ៍យើងមើលអត់ឃើញទេអញ្ចឹងប្រភពនៃបច្ចុប្បន្នកម្មទាំងអស់គឺទូរស័ព្ទ Wi-Fi ហ្នឹងសញ្ញាបាទទូរទស្សន៍នេះគ្រប់គ្រឿងទាំងអស់បាទអានេះគឺពោះជាងគេអីហើយយើងដុតសាច់ដុតអីនេះបាទសម្បីដល់ free flame ដែលយើងដោតហ្នឹងក៏មានដែរណាបាទមានអត់ការដែរមានអត់ទៀតអញ្ចឹងឲ្យតែពពក electronic គឺមានណាអញ្ចឹងមានតិចឬច្រើនទៅតាមប្រភពហ្នឹងណាសួរថានៅទីក្រុងយើងអាចគេចផុតអត់បាទអត់ផុតទេអញ្ចឹងធ្វើម៉េចដើម្បីយើងអត់គេចវាឥឡូវតែយើងត្រូវការពីខ្លួនយើងបាទយើងមានត្រូវមានរបស់ការពារខ្លួនអញ្ចឹងអានេះគឺជា detector នេះ detector នេះគ្រាន់តែជាឧបករណ៍មួយសម្រាប់តេសថាកន្លែងយើងមានបច្ចុប្បន្នកម្មតិចឬច្រើនណាវាវាស់ឲ្យយើងនេះមួយមីក្រូវ៉ាត់នេះមីក្រូវ៉ាត់ហ្នឹងអញ្ចឹងវាចេញលេខ1ឬបានថា1មីក្រូវ៉ាត់ក្នុង1សង់ទីម៉ែត្រគេនេះលក្ខណ្ឌដែលយើងត្រូវមើលពី0ទៅដល់200អាហ្នឹងបានតែអាចទទួលយកបានណាវាប៉ះពាល់ហ្នឹងណាចាពី200ទៅដល់1000មែន slightly ហ៎តិចតិចណាប៉ះពាល់តិចតិចបាទពី1000ដល់1500 dangerous ហើយចាប់ដល់គ្រោះថ្នាក់ណាតែបើ1500ឡើងបងឈឺរសាទី3បាទអញ្ចឹងវាឡើង extremely dangerous យន្តការកាលណាវាមានអានឹងកាន់តែលើកាន់តែខ្ពស់ zone វាកាន់តែខ្ពស់ទៅគឺនៃផលវិបាកសាំងតូមវាចេញរោគសញ្ញាឯខ្លះនេះតកតងទៅនឹង concentration memory ការចងចាំរបស់យើងចាប់ផ្ដើមមានបញ្ហាការបដោតអារម្មណ៍របស់យើងនឹងការរៀនរបស់យើងនឹងចុកខ្សោយបាទ
ហើយតាក់ទងទៅនឹងផ្នែកតាជាចាប់ដើមមានបញ្ហាទលាកផ្នែករលាកច្រមុះបាទហើយប្រព័ន្ធភាពសូមរបស់យើងក៏ចាប់ដើមចុះខ្សោយអានេះបែបតិចនេះចាប់ដើមយើងមានបញ្ហាទៅលើគូក្បាលយើងណាបើនិយាយថាការផ្លិចផ្លៀងរៀនអត់ចាំ emotion របស់យើងនឹងហើយអានេះសិតតែជាបញ្ហាទាំងអស់នេះរហូតដល់ heart problem sleep problem នេះគេញ៉ាំលក់ក៏បញ្ហាដែរណាតែដល់គេ body pain ឈឺឆ្អឹងឈឺឆ្អែងបាទ stress បាទឈឺក្បាលចុងក្រោយគឺមហារីកដែរកាន់មហារីកជាគ្នាអញ្ចឹងនេះសិតជាផលប៉ះពាល់របស់ពុទ្ធសកម្មអញ្ចឹងពុទ្ធសកម្មដែលថាវាកាន់តែច្រើនទៅច្រើនទៅអញ្ចឹងយើងត្រូវតែការពារបាទ International AIA Agency for Research on Cancer អញ្ចឹងនៅពេលដែលនេះនៅប្រាំគេ research ចាក់តងអរ៉ៃយ៉ងហ្នឹងគឺ possibility can carcinogenic to the human អញ្ចឹងនេះអានេះវាធ្វើឲ្យវាមានកោសិកាមហានិកក្រុម B អញ្ចឹងកាលឡើងវាសារនេះ wireless phone use ណាវាតាក់តងនឹង wireless អញ្ចឹងហ្នឹងឯងយើងមិនប្រើទូរស័ព្ទបាទអញ្ចឹងអារឹងសតាប្រពន្ធឃើញនៅប្រាំងគេបិទអា12 Pro Max ហ្នឹងនៅដោយសារមជ្ឈសកម្មវាខ្លាំងណាហើយស្រុកខ្មែរយើងអត់ដឹងទេគេយកមកលក់ចេះតែប្រើទៅហើយនៅដល់គេប្រម៉ូទិញណាបាទអាទូរស័ព្ទតំចាប់គឺថាឆាប់ពន្ធហ្នឹងអត់តែតើមានសម្បីថានេះ14 Pro Max ក៏មានបញ្ហាដែរគឺនេះ reduce expose all ambient energy use អញ្ចឹងអ្វីដែលសំខាន់គឺគេឲ្យប្រើមិនគេឲ្យទូរស័ព្ទរបស់យើងបើអាចបានគួរតែកុំដាក់អាទៅជា direct យើងប្រើ loud speaker មកបាទឬក៏ earphone កាក់ហើយមកអញ្ចឹងអញ្ចឹងអាចមាននិយាយអាហ្នឹងហើយយើងថាប្រើទៅតែយើងប្រើអាហ្នឹងមកដេញបាត់ទៅបាទចឹងទីទៀតបានទីដល់មកហើយក៏ដេញបានដែរតើអត់ព្រែនទេនេះលោតគេស្មាតរបស់តាបាទនៅក្នុងសៀវភៅ Clinical Cancer ក៏មាននិយាយដែរណាតែតើមាន Wi-Fi តើតើដុកទ័រគាត់ប្រាប់ថាដល់ពេលដែលយើងនិយាយលេខទូរស័ព្ទនេះ70មីនិតនេះគឺឈាមរបស់យើងកកអញ្ចឹងណាហើយបើយើងនិយាយទូរស័ព្ទ10នាទីអាកូលីកាឈាមក្រហមឃើញវាស្អិតជាប់គ្នាហ៎យើងវិភាគមើលតើអានេះហាក់ស៊ីធម្មតាណាគឺគេបណ្ដិតទៅអាក្រហមវាអត់ជាប់គ្នាទេអានេះសុខភាពឈាមរបស់យើងធម្មតាតែបើឈាមស្អិតនេះអានេះយើងប្រើទូរស័ព្ទតែ10នាទីណាអ្នកដែលនិយាយទូរស័ព្ទមកម៉ោងអីហ្នឹងប្រយ័ត្នតិចអញ្ចឹងអានេះតែ70នាទីឯងលេងអានេះមកម៉ោងជាងលេងកុំព្យូទ័រទៅគុនបងលេងហ្គេមហើយគាត់ងាយអូជួយខាងវិស័យសុខាភិបាលតែលេងត្រៀមលុយហើយហារីសុខាយកមកប្រជាសុខាបាទនៅចំសន្តិភាពបាននៃ
បើជួយសកម្មនឹងទាំងអស់ចុះនេះយើងនិយាយទៀតបាទគាត់និយាយដែរអានេះដោយសារខ្វះនេះអញ្ចឹងមហារីនេះដោយសារ lack of oxygen បាទយើងខ្វះ oxygen តែតើអង្គការតាមដឹងនេះគាត់ទៅគាត់តែមួយមកអានេះទ្រឹស្ដីរបស់គាត់ហ្នឹងអញ្ចឹងតែមួយណាមានខ្វះអីគឺវាចូលក្នុងទ្រឹស្ដីរបស់គាត់បាទអូខេយើងយើងចូលមកអង្គការយើងវិញអង្គការយើងរូបរាងចាស់នេះវាខំរីករែងអាប់4ម៉ែត្រណារែងវាសិនកាំ8ម៉ែត្រនេះគឺដៃម៉ែត្រមកអង្កត់ចាស់កាត់ឈិតវាពីមកជុំនេះយើងសួរថាអាដុំនឹងវាទៅធ្វើយ៉ាងម៉េចបានវាកាត់ផ្ដាច់បញ្ជូសកម្មបានបញ្ជូសកម្មគឺមិនយើងមានឃើញរលកសម្លេងយ៉ាងម៉េចនេះនេះមានខ្សែវាណាជុំមកចំក្រាស់ហ្នឹងបាទដាក់ចំជុំមកពីបដាទៀតណាហ្នឹងហើយយើងអានេះវាវាចេញទៅនេះវាទៅកាត់ផ្ដាច់អាម៉ូលីប៉ុណ្ណឹងមើលការបដាច់មូលគីលរបស់វាមួយមួយនោះបាទហ្នឹង